Hello សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្រៀនពីរបៀបដែលយើងអាចយក Gerard free កន្លែង Gerard គេ free ឲ្យអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវខ្ញុំបានហើយ Gerard នេះអីច្រឡំឡំចុចចូលនៅនេះនេះ Gerard ខ្ញុំយកបានការពិតទៅងាយងាយទេអ្នកទាំងអស់គ្នាគ្រាន់តែយើងចូលទៅលេង friendly ឲ្យបាន10នាក់ទៅគឺបានហើយ Gerard free ហ្នឹងហើយរបៀបលេងអ្នកទាំងអស់គ្នាដឹងហើយចូលលេង friendly អត់មានអីពិបាកទេចូលម៉ាច់មកហើយនេះកន្លែង friend match នេះ friend match បើសិនអ្នកទាំងអស់គ្នាមានគ្នាច្រើនមានគ្នាច្រើនអ្នកទាំងអស់គ្នាបង្កើត room 3នេះមកចូលបង្កើតមកហើយយើងដាក់អឺនេះមកយើងដាក់ goal ក៏បានដែរដាក់ goal តាមមួយវគ្គតែលេងតែពីរដងទៅឈ្នះឲ្យតែមានគ្នាលេងឬនៅក្នុងក្រុមគេល្បីល្បីយើងអាចចូលទៅលេងទាត់ទៅកន្លែង friend match ហ្នឹង copy ID របស់យើងទៅទៅដាក់ទៅហើយយើងសេរីចូលមក setting នេះមកនេះកន្លែង standard នេះយើងចុចមកនេះវាមានអឺ golden goal rule ហ្នឹងចុចអាហ្នឹងមកមានន័យថាយើងចូលទៅលេងហ្នឹងសុតសុតចូលតែមួយគ្រាប់គឺឈ្នះហើយអញ្ចឹងតាពីរដងធ្វើម៉េចយើង quiz ហ្នឹងឲ្យតែបាន10នាក់ទៅគឺយើងឈ្នះហើយយើងបាន Gerard ហ្នឹងហើយបាន free ហ្មងកន្លែងគេ free ឲ្យគេតម្រូវអ្នក Gerard friend match.